បាទជំរាបសួរពុកម៉ែបងប្អូនអំពូមីងទាំងអស់បងប្អូនជាទីគោរពអឺថ្ងៃនេះគឺជាថ្ងៃទី10ខែ4ឆ្នាំ2025ហើយវីដេអូនេះគឺជាវីដេអូផ្ញើសារជូនទៅដល់បងប្អូនអំពូមីងពុកម៉ែទាំងអស់ដែលបានធ្វើដំណើរទីចិត្តទីឆ្ងាយ ក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិយើងនេះនៅក្នុងថ្ងៃទី14ខាងមុខនេះ បាទគឺសូមឲ្យលោកទាំងអស់គ្នាធ្វើដំណើរជួបតែសុខសំណាងល្អគ្រប់ពេលគ្រប់វេលា មិនថាចេញពីផ្ទះរហូតដល់កន្លែងគោលដៅយើងមិនថាពីគោលដៅរហូតមកដល់ផ្ទះយើង គឺសូមតែសុខជួបតែសុខសំណាងល្អទាំងអស់គ្នារួចផុតពីគ្រោះថ្នាក់ទាំងអស់គ្នាបាទចឹងអត់មានអីច្រើនទេគឺសូមអរគុណសូមជម្រាបលា bye bye.